MasterChef Cambodia កាលពីសប្តាហ៍មុនបាក់វិញឡាគេរំលឹកអួតដល់កហើយនឹកឃើញអនុស្សាវរីយ៍ដែលយើងនៅទីទួចហ្នឹងគេលឹកមកនៅពេលដែលយើងមើលរំខត់មួយហ្នឹងបន្ទាប់ពីស្រក់ទឹកភ្នែកជាច្រើនដំណក់ដោយសារប្រអប់អានកំបាំងសងចូលរួមសកស្ដាយផងតែសងត្រូវជំនួសជួយមីក្នុងកម្មវិធីសងគឺជាបេក្ខជនបន្ទាប់ដែលអស់សិទ្ធិចូលចំអិនក្នុងផ្ទះបាយ Master Chef Cambodia បើសិនជាខ្ញុំអាចនៅកម្មវិធីនេះបានយូរទៀតខ្ញុំនឹងអាចបញ្ចេញសមត្ថភាពបានបន្តទៀតប៉ុន្តែសម្ងាត់ក្រក់ខ្ញុំក៏ត្រូវបានចាក់ចេញពីកម្មវិធីពេលនេះដែរនៅសប្តាហ៍នេះសមរភូមិប្រកួតធ្វើម្ហូបជាក្រុមបានកើតឡើងម្ដងទៀតសម្រាប់ខ្ញុំខ្ញុំចង់បានប្រធានក្រុមដែលមានលក្ខណៈជាសត្វមានទោះបីមេឃភ្លៀងរងាក៏មិនបោះបង់ចោលកូនអូនចាំមកដល់ប្រាំទេបិទក្របទៅម្ដងស្អីទៀតបិទក្របអាចិញ្ចឹងមិនដឹងថាបិទក្របគាត់ស្រែកក្លត់ខ្ញុំចង់ភ័យអត់ដែរមានណាធ្វើធ្វើមកស្រែកអញ្ចឹងឲ្យនិយាយគ្នាតាមសម្រួលម្បានណាស្អាវគេអត់ស្ងោមុនក្រោយតែក្រៅក្រោយទេអត់ដាក់មុនក្រោយទេអានេះគេហើយគឺខ្ញុំចង់បានអ្នកដឹកនាំបែបជាមេមន់មិនមែនបែបជាសត្វខ្លាទេឥឡូវទុកចិត្តខ្ញុំធ្វើម្នាក់ឯងខ្ញុំធ្វើពួនហ្នឹងអត់ទេរឿងថ្មីឲ្យគាត់ជួយទៅនិយាយទៅគាត់ការងារហ្នឹងគាត់ចង់ធ្វើតែឯងហ្មងដល់ពេលអញ្ចឹងគេអត់ដឹងនិយាយថាម៉េចហ៎ក្រុមដែលធ្វើមិនបានល្អនឹងត្រូវប្រកួតវិញ្ញាសាសម្ពីតដល់តានតឹងយ៉ាងហោចណាស់នឹងមានបេក្ខជនម្នាក់ដើរចេញពីផ្ទះបាយ MasterChef Cambodia នៅថ្ងៃអាទិត្យសប្តាហ៍នេះចាប់ពីម៉ោង8យប់តទៅនៅលើកញ្ចក់ទូរទស្សន៍ CTN ទទួលបានការឧបត្ថម្ភគាំទ្រកម្រិតគុណភាពដោយក្រុមហ៊ុន Khmer Beverages ដែលមានCambodia Live Beer ស្រាស្រទុនជួបជុំបានយូរសบายជាមួយស្ទាយថ្មីបង្ហាញភាពជាខ្លួនអ្នក